លោកនាយសស្ដាប់ជាទីមេត្រីរដ្ឋាភិបាលកម្ពុជាដឹកនាំនិងស្ដារប្រទេសឡើងវិញបន្ទាប់ពីមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ 1993នៅរៀបចំឲ្យមានការបោះឆ្នោតតាមរបបប្រជាធិបតេយ្យលើកដំបូងនៅឆ្នាំ 1991នឹងកម្ចីប្រទេសមហាអំណាចមួយចំនួនបានផ្ដល់ជំនួយនិងកម្ចីជាច្រើនក្នុងគោលបំណងជួយអភិវឌ្ឍប្រទេសនិងដំណើរការលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាក្រោយពីងើបផុតពីរបបកម្ពុជាប្រជាធិបតេយ
បានធ្វើឲ្យសហគមន៍អន្តរជាតិស្គាល់កាន់តែច្បាស់អំពីការដោះស្រាយវិបត្តិរបស់រដ្ឋាភិបាលដោយប្រើប្រាស់សកម្មភាពបង្ក្រាបនានាទៅលើជនស៊ីវិលដែលជាក្រុមបាតកោអ្វីដែលគួរឲ្យកត់សម្គាល់នោះគឺសកម្មភាពចុងក្រោយរបស់អាជ្ញាធររដ្ឋាភិបាលបានប្រើវិធានការក្តៅបង្ក្រាបទៅលើកម្មករោងចក្រនិងបាតកោរបស់គណៈបក្សសង្គ្រោះជាតិបានបាញ់ស្លាប់កម្មករនិងប្រជាពលរដ្ឋរបួសជាច្រើនអ្នកក្នុងការប៉ះទង្គិចគ្នាពេលធ្វើយុ
ដែលបានបង្ក្រាបទៅលើកម្មកកាលពីថ្ងៃទី 2 និងថ្ងៃទី 3 មករាយ៉ាងចាស់ដៃនោះតេតតងនឹងបញ្ហានៃក្រុមអ្នកច្បាប់និងអ្នកវិភាគនយោបាយបានលើកឡើងថាសកម្មភាពរបស់រដ្ឋាភិបាលនៅពេលនេះត្រូវបានសហគមន៍ជាតិនិងអន្តរជាតិបានកត់ត្រាទុកក្នុងប្រវត្តិសាស្ត្រនៃសកម្មភាពរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនៅក្នុងសតវត្សរ៍ទី 21នេះក្រោយពីប្រវត្តិសាស្ត្រអាក្រក់នៃរបបកម្ពុជាប្រជាធិបតេយ្យដួលរលំដែលជារប
ប្រធានអង្គការសហប្រជាជាតិលើកឡើងថាតើគេគួរដាក់សម្ពាធទៅលើរដ្ឋាភិបាលកម្ពុជាឬដាក់ទណ្ឌកម្មសេដ្ឋកិច្ចណាមួយលើរដ្ឋាភិបាលចំពោះទង្វើរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរលើប្រជាពលរដ្ឋស្លន់ត្រង់របស់ខ្លួននេះឬយ៉ាងណា នៅរាជការពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាលោកសូរិយាសុវឌ្ឍីក្រុងនឹងមកកម្ពុជាជាបន្ទាន់នៅថ្ងៃទី12មករាខាងមុខដើម្បីពិនិត្យមើលស្ថានភាពនិងវាតម្លៃអំពីការរំលោភសិទ្ធិមនុស្សនៅក្នុងប្រតិបត្តិការបង្ក្រាបបាតកោរបស់កម្លាំងរដ្ឋាភិបាលនៅក្នុងបេសកកម្ម 5 ថ្ងៃរបស់លោកសូរិយាសុវឌ្ឍីនៅកម្ពុជាចាប់ពីថ្ងៃទី12ដល់ថ្ងៃទី17ម
ពលលឿនដំណើរការសន្យារបស់ខ្លួនទៅលើការទទួលខុសត្រូវលើការកែតម្រង់ស្ថាប័នរដ្ឋនិងការលើកស្ទួយសិទ្ធិមនុស្សអនុវត្តនៅដំណើរការលទ្ធិប្រជាធិបតេយ្យដែលជាអត្ថប្រយោជន៍នៃការអភិវឌ្ឍសេដ្ឋកិច្ចប្រកបដោយតម្លាភាពនៃប្រទេសកម្ពុជាទាំងមូល ទន្ទឹមនឹងនេះដែរអ្នកនាំពាក្យអធិរាជស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សលោករ៉ូបឺតខូវែលមានប្រសាសន៍នៅក្នុងសេចក្តីថ្លែងការណ៍កាលពីថ្ងៃទី7មករាដោយសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងចំពោះការប្រើប្រាស់កម្លាំងរដ្ឋាភិបាលមិនសមរម្យក្នុងការបង្ក្រាបបាតកោលោកជំរុញឱ្យអាជ្ញាធរនិងកម្លាំងសន្តិសុខមានការអត់ធ្មត់លោករ៉ូបឺតខូវែលមានប្រសាសន៍ថាអង្គការសហប្រជាជាតិ ស្នើឱ្យអាជ្ញាធរកម្ពុជាបើកការសិមង្កេតឱ្យបានស៊ីជម្រៅលើករណីបង្ក្រាបបាតកោមានការបាញ់ស្លាប់នេះដើម្បីធានាការទទួលខុសត្រូវយ៉ាងពេញលេញនៃសមាជិកកងកម្លាំងសន្តិសុខដែលត្រូវបានរកឃើញថាការប្រើប្រាស់កម្លាំងមិនសមរម្យនិងលើសលប់នោះឆ្លើយតបនឹងបញ្ហានេះរដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងជាអ្នកដឹកនាំខាងគណៈបកប្រជាជនកម្ពុជាក្នុងការចរចាជាមួយគណៈបកសង្គ្រោះជាតិកន្លងមកនោះលោកព្រំសុខាមានប្រសាសន៍ថាក្រ
ទីពីរគណៈកម្មការសិទ្ធិមនុស្សលើការវាតម្លៃការខូចខាតទ្រព្យសម្បត្តិរោងចក្រនិងទ្រព្យសម្បត្តិផ្សេងៗទៀតនៅទីតាំងប៉ះទង្គិចគ្នានៅផ្លូវវែងជ្រៃនៅថ្ងៃទី2និងថ្ងៃទី3មករា ទោះបីជានេះក្តីលោកព្រំសុខាអះអាងថាកងកម្លាំងរដ្ឋាភិបាលបានបង្ក្រាបទៅលើកតកមិនមែនបាតកតទេ
ខ្ញុំដឹងហើយបាទរឿងមុខមាត់ដល់ខាងបាលហ្នឹងតោះថាវិបាលឈឺចាប់ប៉ុន្តែមានអ្នកខ្លះគឺគាត់សុបាយចិត្តណាស់ដោយសារឃើញមុខមាត់រដ្ឋាភិបាលអញ្ចឹងប៉ុន្តែសួរថារដ្ឋាភិបាលមានជំរឿនណាក្រៅពីហ្នឹងបើយើងទុកឲ្យបញ្ហានេះក្លាយទៅជាចលាចលទៅពីក្នុងសុំពេញវាទៅជាចលាចលអីពេញហ្នឹងទៅសារយ៉ាងម៉េចទៅព្រៀបធៀបនឹងស្ថានភាពដែលយើងកំពុងមានដល់ថ្ងៃ អ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយលោកបណ្ឌិតសុកទូចបានលើកឡើងថាអង្គការសហប្រជាជាតិមានទួនាទីសំខាន់មួយឲ្យប្រទេសជាសមាជិករបស់ខ្លួនគោរពសិទ្ធិមនុស្សនិងគ្រប់គោលការណ៍ប្រជាធិបតេយ្យលោកពន្យល់ថាប្រទេសកម្ពុជាមានដង្ហើមរស់ពឹងលើជំនួយបរទេសដូច្នេះការដាក់សម្ពាធណាមួយពីអន្តរជាតិគឺធ្វើឲ្យកម្ពុជានឹងជួបនូវវិបត្តិសេដ្ឋកិច្ចដោយសារកម្ពុជាពឹងផ្អែកលើប្រាក់កម្ចីនិងប្រាក់ជំនួយក្នុងការអភិវ
ហើយកម្ពុជានេះជាប្រទេសអ្នកហូបមិនមែនប្រទេសផលិតទេសូម្បីតែស្ពៃក្ដោបក៏យើងទិញពីគេដែរអញ្ចឹងហេតុអីក៏យើងត្រូវតែមិនដោះប្រាយហើយការដែលដាក់សម្ពាធនេះគឺគ្មានសម្ពាធខុសទេគេដាក់សម្ពាធឲ្យយើងគោរពច្បាប់ ไว้ที่ดักสิ่งที่เรายึดข้องอันนั้นมันไม่ใช่ต่อไปมันใต้ดักสิ่งที่นี่คือจังเอายึดสันติเพียบมันบอกว่าชิมขมายที่ไอ้บ้านกรมหุ่นใบใบในสหรัฐอเมริกหนึ่งเอรอบโดยเชียร์แกร็บอาดิตาโพมาหนึ่งกรมหุ่นเอชแอนด์เอ็มบันเจาะฮัตเตอร์คาร์เลยสกัดคลายการรวมคะแนนมวยสนาไอโลกในยุโรปมันไรหุ่นสั่นดำนางรวมจะหนึ่งสหจีบเตรียมบรรทออการจอดจานโดยสมัครตรองดำใบดอสไลปัญหาประคายโกล นึ่งไม่ชอบเกี่ยวกับตอนในรอบอำเภอหงษาดำไม่เอากรรมกรโจลทเวกาวิญบานโดยเมียนกาไพคลายสหกรณ์สหจีมอันตรายเชียดดำเมียนบุรุษธานติกรองฟรุเซลก็สนารัฐพิบาลดอสแรงกรรมกรดอสรายบานจับโคลนเจ็บบนตอนหนึ่งไตรนอมโคลนบกกลดอสบานบังสำหรับกรรมกรมกดันเดียดตัวตามเปลือกฉบับในจำเนียงคำวิเชียร์สันโยบายหนึ่งชนิดวิพีไอกรีดลูกมนุษย์สกุลบ้านบันไทม์ถ่าประเทศกัมพูชีมันไอรุ่นเนื้อไอเกาะโดยจีการพิมลเทียบบานตีโดยชนะรัฐพิบาลกัมพูชีเรื่องคิดกู้ไ
ដែលមានការចោទប្រកាន់ថាបានបំពានច្បាប់ការងារនិងមិនអនុញ្ញាតឲ្យក្រុមគ្រួសារក្រុមគ្រូពេទ្យនិងមន្ត្រីសិទ្ធិមនុស្សទៅសួរសុខទុក្ខខ្លះនេះច្បាប់ពន្យល់ថាកម្ពុជានឹងជួយបាត់ធនធ្ងោហើយសហគមន៍អន្តរជាតិនឹងអាចដាក់សម្ពាធកាន់តែខ្លាំងថែមទៀតមកលើរដ្ឋាភិបាលឯកបក្សនេះប្រសិនបើគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិមិនមានយន្តការចោទប្រកាន់ក្នុងការរងដំណោះស្រាយឲ្យបានសមរម្យទេនោះមន្ត្រីសិទ
ជាសកម្មភាពរំលោភសិទ្ធិមនុស្សក្នុងធ្ងរនៅក្នុងវិបត្តិនយោបាយកំពុងជាប់កាំងក្រោយពេលបោះឆ្នោតថ្ងៃទី 28 កក្កដាឆ្នាំ 2013 មកនោះខ្ញុំទីនសាការីយ៉ាវិទ្យុអាស៊ីសេរីពីក្រុងភ្នំពេញ